បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្ញុំថូនេះនៅលើកញ្ចក់ទូរទស្សន៍ខ្មែរ TV បាទថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានជួបវិក្កាមកូនខ្មែរយើងម្នាក់ទៀតគាត់ជាអ្នករកឃើញម្ហូបខ្មែរមួយឈ្មោះថាអង្គរ Food ហើយគាត់ជាកូនខ្មែរលើកដំបូងដែលបានធ្វើម្ហូបខ្មែរយើងយកទៅចែកចាយទូទាំងសហរដ្ឋអាមេរិកបាទហើយម្ហូបដែលល្បីរបស់គាត់ហ្នឹងគឺថាជ្រក់ម្ទេសខ្មែរយើងហៅជ្រក់ម្ទេសក៏អាមេរិកកាំងក៏អត់មានឈ្មោះដាក់ក៏យើងដាក់ជ្រក់ម្ទេសដែរបាទហើយគាត់សប្តាហ៍ថ្ងៃហ្នឹងគាត់បានទទួល award ជាច្រើនមកពីក្រុមហ៊ុននានាដែលថាម្ហូបគាត់មានគ្រឿងផ្សំរបស់គាត់មានរសជាតិល្អពេលយើងយកទៅប្រើជាមួយនឹងផ្លាក់សាច់ឬក៏អីផ្សេងៗទៀតហើយគាត់ក៏ជាស្ត្រីម្នាក់ដែលជាប់នៅក្នុងចំនួនប៉ុលពតហើយគាត់ក៏បានទទួលយក Master Degree ពីមហាវិទ្យាល័យពីសាកលវិទ្យាល័យនៅ Nebraska Lincoln ហើយគាត់បានចំណាយពេលប្រហែលជា30ឆ្នាំធ្វើជា engineer ធ្វើគ្រឿងចក្ររបស់កប៉ាល់ហោះចម្បាំងអាមេរិកកាំងមួយដែលខ្ញុំគួរឲ្យកោតសរសើរដែរព្រោះកប៉ាល់ហោះចម្បាំងដល់អ្នកខ្លាំងមិនអាចចូលធ្វើបានបាទហើយគាត់ក៏បានទទួល award ជាច្រើនទៀតនៅក្នុងសភៅរបស់គាត់មួយដែលគាត់បានតែងអំពីរឿងរបស់គាត់ឈ្មោះថាខ្មែរយើងហៅថាសក់ខ្លីហើយស្ត្រីសក់ខ្លីនៅក្នុងជំនាន់ប៉ុលពតហ្នឹងគឺអត់មានអ្នកណាសក់វែងបានទេព្រោះហើយគាត់ជាស្ត្រីគាត់នៅសក់ជំនាន់ប៉ុលពតគាត់ត្រូវតែកាត់សក់ឲ្យខ្លីដូចគេហើយគាត់បានតែងសភៅហ្នឹងគាត់បានទទួលaward ជាច្រើនបាទហើយគាត់ក៏ជាអ្នកpublic speaker គឺថាអ្នកនិយាយណែនាំអ្នកផ្សេងទៀតឲ្យដឹងអំពីរឿងរបស់គាត់ផងដែរបាទហើយថ្ងៃនេះយើងមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងសូមមកបាយអារម្មណ៍ទោះតែខ្ញុំនឹងជួបជាមួយនឹងបង Channy Laux បាទជំរាបសួរសុខសប្បាយចាជំរាបសួរធូនេះអរគុណចាបាទខ្ញុំចង់សួរកាលដែលចេញពីស្រុកខ្មែរទៅតើបងទៅស្រុកខាងណាដែរពេលអាពតវាយបែកដំបងពីអាពតright before មុនអាពតចូលខ្ញុំធ្លាប់រស់នៅបាត់ដំបងនៅទីក្រុងបាត់ដំបងណាចាហើយ right before អាពតចូលពុកម្ដាយខ្ញុំនាំគ្នាចលះខ្លួនទៅអូជ្រៅដើម្បីនៅចិត្ត border Thailand ដើម្បីថាមានការអីយើងអាចឆាប់រត់ចេញពីប្រទេសបានណាដល់រួចទៅដល់ពេលអាពតចូលរត់អត់បានតែម្ល៉េះហើយនៅជាប់នឹងអាពតនឹងរហូតដល់4ឆ្នាំតាំងពីអាពតចូលភ្លាមរួចទៅដល់ឆ្នាំ1979ចាអូបើអញ្ចឹងនៅធម្មតាអ្នកនៅបាត់ដំបងហ្នឹងគឺជាមូលដ្ឋានហើយព្រោះពួកខ្ញុំចលះពីម្ពិញពីអីទៅគេឲ្យទៅបាត់ដំបងដល់ពេលអ្នកបាត់ដំបងហ្នឹងជាមូលដ្ឋានបើអញ្ចឹងបងនៅនឹងមិនមែនមូលដ្ឋានទេចឹងខ្ញុំនៅបាត់ដំបងហ្នឹងឯងប៉ុន្តែនៅទួលដែនបាត់ដំបងទួលដែនថៃហ្នឹងប្រហែល3ខែ4ខែដូចថាពលដូចថាគេវាយចិត្តដល់ហើយម្ល៉េះហើយពុកម្ដាយខ្ញុំយកខ្ញុំនាំគ្នាចលះទៅពីទីក្រុងទៅចិត្តដុលតែទួលដែនរួចទៅក៏ចាញ់មិនផុតបានទៅជាប់នឹងអាពតវាចលះយើងពីទួលដែនហ្នឹងទៅកណ្ដាលបាត់ដំបងវិញហើយនៅរស់នៅនឹងអាពតវេទនាជាមួយអាពតនៅភូមិគេហៅភូមិបារាំងហើយភូមិបារាំងហ្នឹងវានៅចិត្តនៅចុះពីអង្គរបូរីបន្តិចទៅណាចាវាខ្ញុំធ្លាប់ឮក្នុងចម្រៀងគេថាវាស្រែបារាំងអីហ្នឹងហើយទៅក្នុងចម្រៀងលោកតាម្ដុំហ្នឹងនៅតាមស្ទឹងចានៅតាមស្ទឹងនៅចកស្រុកចកស្រុកចំណោមស្រុកគេហៅអីចកាជេកនៅម្ដុំនឹងឯងស្រុកតកោអីនៅម្ដុំនឹងឯងមុនដំបូងនៅតាមស្ទឹងរួចទៅក៏ចូលចល័តទៅវាអូសខ្ញុំទៅពីតាមស្ទឹងទៅរហូតទៅដល់បាសតាណានៅក្នុងព្រៃអាលៀមមកចាទៅធ្វើស្រែឲ្យអ
អូបើអញ្ចឹងវាឲ្យចូលធ្វើកងចល័តដែរអាយុ13ឆ្នាំខ្ញុំកាលហ្នឹងខ្ញុំ13ឆ្នាំខ្ញុំកាលវាយកខ្ញុំទៅខ្ញុំនឹកឃើញថាអូយើងនៅក្មេងអញ្ចឹងមើលទៅវាមិនយកយើងទៅទេណាប៉ុន្តែវាមកដំបូងវាយកដូចតែដូចវាយកបងខ្ញុំទៅណាដល់ពេលបងខ្ញុំទៅអស់ផុតទៅវាមកយកខ្ញុំទៅហើយកាលហ្នឹងខ្ញុំមានប្អូនមួយហើយម្ល៉េះហើយដល់ពេលខ្ញុំចូលកងខ្ញុំនៅក្មេងជាងគេទាំងអស់ពីព្រោះអីភាគច្រើនដូចធ្វើនេះដឹងស្រាប់ហ្នឹងគេយកដូចកូនក្មេងធំជាងខ្ញុំអីចឹងដូច teenager អញ្ចឹងខ្ញុំកាលហ្នឹងខ្ញុំនៅតូចដែរប៉ុន្តែទាំងម៉េចគេយកទៅម្ល៉េះហើយយើងនៅដូចថាធំទូចនៅចំអាពាក់កណ្ដាលហ្នឹងកាលហ្នឹងខ្ញុំអាយុ10ហើយវាយកខ្ញុំទៅហ្មងចង់ដាច់ខ្យល់ហើយនឹកឃើញថាណែមើលទៅមិនដែលចាញ់ភ្លាមទៅមើលទៅមិនបានជួបពុកម្ដាយបងប្អូនវិញណាដូចធ្លាប់ដឹងស្រេចហើយដូចស្មានណាមិនបានរស់ផងចាបាទធម្មតាមួយចំនួនហ្នឹងដូចថាយើងគ្រប់គ្នាមិនងាយអត់ដែលនឹកស្មានថាយើងបានមកដល់នេះឬក៏អត់ដែលនឹកស្មានថាបានរស់ចេញពីកន្លែងហ្នឹងទៀតព្រោះអីដូចថានៅក្នុងរបបហ្នឹងវាល្ងឹតទាំងអស់គិតទៅថាយើងមកក៏យើងអត់ដឹងថ្ងៃក៏យើងអត់ដឹងខែក៏យើងអត់ដឹងឆ្នាំក៏យើងអត់ដឹងទាំងអស់គេឲ្យយើងដឹងទាំងអស់គេឲ្យតែយើងធ្វើការហើយពួកវាឲ្យធ្វើជីកដីជីកអីរែកធ្វើទំនប់ធ្វើអីហើយឲ្យញ៉ាំបបរញ៉ាំអីតិចតួចចឹងឯងតាមដូចគេដូចឯងដូចពួកឯងធម្មតាវាមានកងចល័តវាពួកហ្នឹងគេហៅថាតបស្រួចហ្នឹងដូចថាអាយុលើតិចទៅអាយុប្រហែលដូចជា15ឡើងលើទៅតបស្រួចគេហ្នឹងគឺថាចល័តតបស្រួចគេហ្នឹងគឺថាទៅកន្លែងណាគឺថាកិច្ចការអ្វីធំហ្នឹងគឺថាគេធ្វើទាំងអស់អូដល់ហើយពួកហ្នឹងចាចាំមើលណាដល់ពួកខ្ញុំកាលហ្នឹងដល់ពេលខ្ញុំចេញពីកន្លែងអូជ្រៅហ្នឹងទៅពេលពួកអូជ្រៅហ្នឹងមិនមែនផ្ទះខ្ញុំនៅរដងហ្នឹងម្ល៉េះអីអត់មានអីវ៉ាន់ទេដឹកទៅតែពេលណាអត់ដូចអ្នកខ្លះគេយកកង់យកអីទៅខ្ញុំមានតែអីវ៉ាន់យកទាំងដៃហើយរួចទៅវាអូសយើងទៅអញ្ចឹងទៅហើយឪពុកខ្ញុំគាត់មានគ្រូហ្នឹងគាត់នៅដូចថាគេហៅរំដោះចាស់ហើយលោកគ្រូហ្នឹងគាត់ដឹងថាអូមានដូចថាគេឆ្លៀសបងប្អូនចេញពីទីក្រុងអញ្ចឹងគាត់ទៅថ្នល់ជាតិទៅទទួលដូចថាកូនសិស្សគាត់គេនៅណាគាត់ស្គាល់គ្រប់គាត់អីណាហើយដល់ពេលពួកខ្ញុំឃើញគាត់ក៏ទៅតាមគាត់ហើយគាត់យកខ្ញុំពីថ្នល់ជាតិលេខ5ហ្នឹងចុះទៅភូមិគាត់គេហៅភូមិចង្ហាហើយទៅនៅចង្ហាហ្នឹងភូមិទូចហើយមានតែខ្ទមទេអត់មានផ្ទះឈើទេមានតែខ្ទមពីអាស័យហើយនឹងប្រក់ស្បូវហើយមានវត្តមួយហើយស្រុកហ្នឹងគេហៅស្រុកគោកអត់មានទឹកអត់មានអីហើយមានតែដងមួយប៉ុណ្ណឹងឯងហើយតែយើងធ្លាប់ខ្ញុំមុនខ្ញុំចលះពីផ្ទះខ្ញុំធ្លាប់នៅពុកម្ដាយខ្ញុំក៏មានផ្ទះថ្មពីរជាន់អីចឹងទៅដល់ពេលយើងចលះទៅភ្លាមគេឲ្យយើងទៅនៅផ្ទះនៅលោកគ្រូហ្នឹងហើយផ្ទះគាត់ចាត់បានមែនប៉ុន្តែគាត់តូចហើយពួកម្លោះហើយពួកខ្ញុំទៅនៅក្រោមផ្ទះលោកគ្រូហ្នឹងឯងណែហើយមិនដែលដូចថាយើងអ្នកសាយើងមិនដែលស្គាល់ហុកមិនដែលស្គាល់អីម្លោះហើយយកដំបូងហ្នឹងចង់ដាក់ខ្យល់ហើយចេះយប់ឡើងចេះកាលទៅដល់ផ្ទះគាត់យប់ហើយណាទៅដល់ផ្ទះគាត់យប់ហើយចេះសួរម្ដាយខ្ញុំធំក្លិនអីម្លេះខ្ញុំទ្រាំបានខ្ញុំដកទៅហើមិនរួចទេលេងគាត់ថាហើយមីខ្ញុំក៏ដៃចិត្តខ្ញុំគាត់ថាហេកុំឲ្យរឿងម្ដាយធំអីមិនក៏លូអីប៉ុណ្ណឹងដល់ភ្ញាក់ព្រលឹមឡើងឃើញអាចគោលឡើងមកផោគេហៅបត់អាចគោឲ្យរុយកុំឲ្យណែមូសស្រុកហ្នឹងគេហៅអាចគោឈួតរួចទៅគេដុតអាចគោកុំឲ្យមូសមកខំហើយនៅនឹងបានប្រហែលពី3អាទិត្យស្រេចចិត្តថាកាលហ្នឹងគេមិនទាន់គេដូចថាគេមិនទាន់ពួកអពតវាមិនទាន់តឹងតែងយើងនៅដើរចុះដើរឡើងណា
ហើយពី3អាទិត្យហ្នឹងយើងនាំគ្នាទៅជលៀសពីលោកគ្រូហ្នឹងទៅមាត់ស្ទឹងនឹកឃើញថាម៉េចយើងមានក្រអីក៏យើងណែយើងរកត្រីបាននៅតាមស្ទឹងណាហើយមាននៅតាមស្ទឹងអញ្ចឹងមានអ្នកទៅអ្នកមកអីក៏ពួកអីស្រុកចង្ហាហ្នឹងវាដូចជាដាច់តែឯងពេកអញ្ចឹងពិបាកហើយឡើយមានការអីយើងមិនដឹងដល់ទៅនៅតាមស្ទឹងហ្នឹងហើយយើងអត់មានអីសោះខែស្ទូងដំបូងហ្នឹងអូយចង់ដាក់ខ្យល់អត់បាយហ្នឹងអ្នកខ្លះគេថាអត់មែនប៉ុន្តែគេនៅដូចថាបាយបានអីចឹងណានៅបានដូចថាពេលណាមេកងគេចែកប្រធានគេចែកបាយឲ្យយើងអ្នកខ្លះអត់មែនប៉ុន្តែមួយថ្ងៃបានមកកំប៉ុងអីពួកខ្ញុំអត់ទៅមួយថ្ងៃបានតែគេអត់ឲ្យមួយថ្ងៃម្ដងគេឲ្យមួយអាទិត្យម្ដងហើយមួយអាទិត្យហ្នឹងគ្នាម្នាក់ប្រហែលបាយមកកំប៉ុងហើយព្រលឹមឡើងភ្លៀងផងអីផងអាខែភ្លៀងហ្នឹងគេហើយពួកយើងអត់មានអីវ៉ាន់ប្រើនាំគ្នាចុះទៅក្នុងស្រែហ្នឹងអត់មានស្បែកជើងអត់មានមួកអត់មានអីទេទៅល្ងាហ្នឹងឯងហើយរួចទៅមកវិញអត់មានអីញ៉ាំទៀតហើយយូរទៅស្គមទៅហើយដល់ពេលក្រោយមកឈឺផងអីផងប៉ុន្តែឈឺផងអីផងប៉ុន្តែពុកម្ដាយខ្ញុំគាត់អត់ដូចថាអត់សូវឈឺខ្លាំងដូចពេលហ្នឹងនៅរស់ទាំងអស់គ្នាវាស្គមមែនស្គមដូចថាគេងនៅក្រែឡើងគឺថាឈឺហ្មងឆ្អឹងយើងហ្នឹងនឹងអាស្បែកហ្នឹងងាកឈឺហើយថ្ងៃដំបូងគេបង្អស់ខ្ញុំទៅស្ទូងខ្ញុំអត់ដឹងទៅស្ទូងមកពីស្ទូងវិញមកហើយណែចកេះខ្ញុំយើងអត់មានកៅអៅពាក់វែងនោះចកេះខ្ញុំលលាកឲ្យពងឡើងពងចកេះនោះឡើងពងណាណៃ sunburn ចា sunburn but blister ចា blister ហើយរួចទៅអូយវេទនាហើយនាំគ្នាចែកbasically one tablespoon of rice per person per day that's what I remember រួចទៅវេទនារួចទៅថាមើលទៅបែបងាប់ហើយពួកអីវាកាន់អស់ទៅណាលេងថ្ងៃមួយទេវតាចេះជួយដែរថ្ងៃមួយតែទឹកវាស្រកទៅអាត្រីលប៉ុណ្ណានៃផ្លាក់នៅតាមអាទឹកខ្លួននេះបានអាត្រីនឹងរស់ម្ដងទៀតទៅយើងនៅដូចថាយ៉ាងម៉េចក៏ដោយបាននៅជុំម្ដាយជុំឪពុកជុំបងប្អូនអីណាហើយប៉ុន្តែរួចទៅដល់ពេលខែចិត្តច្រូតហើយយើងនឹកថាអូពេលណាយើងបានស្រូវបានអីមកយើងបាច់វេទនាទៀតណាយើងបានបាយទើបមកឯងចាប់ផ្ដើមច្រូតវាយកណែបងខ្ញុំទៅចូលច្រឡំដល់ពាក់កណ្ដាលខែច្រូតហ្នឹងវាមកយកខ្ញុំទៅហើយវាយកខ្ញុំទៅបឹងកែហ្នឹងប្រហែលនៅកណ្ដាលវាលអត់មានដើមឈើអត់មានអីទេហើយយើងនៅខ្ទមដែលគេធ្វើឲ្យភ្លាមហ្នឹងរោងគេហៅរោងណាអត់មានអីទេមានតែjust dirt and cover with ច្បើងហើយអត់មានភួយអត់មានអីប៉ះតាណាខែជ្រូកប៉ះតាណាវាល្ងាទៅជាពេលយប់ហ្នឹងខ្យល់មកហ្នឹងអូយប៉ើងច្បើងប៉ើងអីអស់ហើយប៉ះតាណាចាហើយខ្ញុំចាំថ្ងៃមួយខ្ញុំចាំទៅច្រូតទៅជ្រៅទៅអត់មានទឹកទេហើយគេអូសទឹកមកដាក់នឹងធុងសាំងដាក់នឹងអតេះទឹកគេហ្នឹងក្តៅកគុកពេលញ៉ាំទៅហើយថ្ងៃមួយណានាំគ្នាអង្គុយចាំទឹកហ្នឹងទឹកអ្នកដឹកទឹកអង្គុយចាំច្រូតផងមើលផងលេអ្នកដឹកទឹកគេដឹកមកធុងសាំងខ្លុងមកដល់នាំគ្នាស្រូទៅលេងម្នាក់មួយយកទឹកយកត្រង់យកទឹកហ្នឹងដាក់ពងអាស័យយកមកលេងទឹកឡើងក្រហមហើយឃើញឡើងល្វើកអាសត្វហ្នឹង
វានៅឡើងក្រហមទឹកអស់ហើយដឹងញ៉ាំធ្វើម៉េចប៉ុន្តែយើងអត់ដល់ដល់នេះពាក់អាកសែងហ្នឹងទៅនឹងអាមាត់កំពង់អាស័យណាហើយញ៉ាំឲ្យចូលតាមថៃហ្នឹងឯងចាគិតទៅវាទៅនេះចាដល់រួចទៅណែក្រោយមកបងប្រុសខ្ញុំ2នាក់គាត់រត់ចេញមកស្រុកថៃណាដល់ខែឆ្នាំ1978ឪពុកខ្ញុំក៏រត់មកហើយម្ល៉េះហើយនៅតែខ្ញុំម្ដាយខ្ញុំហើយនិងបងស្រីខ្ញុំដល់ពេលយួនចូលយើងរត់ចេញពីយួនរួចទៅដល់យើងអត់លុយអត់ម្ហូបអត់បាយនាំគ្នាលួចចូលទៅខាងស្រែហ្នឹងទៅច្រូតស្រូវព្រោះអីមាសពេជ្រអីយើងលក់អស់ហើយយើងដូរអស់ហើយចូលទៅស្រែទៅច្រូតស្រូវចូលទៅជ្រៅពេកអាពោតវាមកវាណែយកខ្ញុំទៅម្ដងទៀតម្ដងទៀតទៅពេលយួនចូលហើយណាព្រោះជំនាន់ហ្នឹងវាគៀលើកទី2ខ្ញុំធ្លាប់ឮដែរតាបាទហើយសំណាងល្អមែនតើដែលបានគៀទី2ខ្ញុំឮគេថាកាលណាគៀទី2ទៅគឺថាស្លាប់អស់ហើយណាវាមិនទុកឲ្យណាប៉ុន្តែសំណាងល្អហើយបានរស់នៅមកទល់សប្តាហ៍គឺទៅជីវិតយើងម្នាក់ដែលបានរស់ទៅមកទល់សប្តាហ៍នេះគឺថាដូចថាម្នាក់សិតតែងើបពីស្លាប់បើនិយាយចំទៅមែនយើងម្នាក់ដូចថាជីវិតថ្លៃបានមកដល់នេះបាទអ្នកដែលពួយភាកច្រើនដូចថាដូចជាពាក់កណ្ដាលហើយជាងពាក់កណ្ដាលផងដូចខ្ញុំជួបដុកទ័រសេងថ្ងៃមុនគាត់ថាគ្រួសារមួយអស់ដូចថាប្រហែលជាខ្ទង់ 70% 50-60% 70% ក្នុងមួយគ្រួសារបាទដូចគ្រួសារខ្ញុំអញ្ចឹងគ្រួសារចិត្តអស់ប្រហែលអស់40នាក់អស់34នាក់អីហ្នឹងតើវាច្រើនណាភាគរយនេះវាច្រើនណាអញ្ចឹងមិនថាជីវិតយើងមកដល់សប្តាហ៍នេះវាមានថ្លៃមែនតើបាទឥឡូវនេះយើងសម្រាប់អផ្លែសិនពេលត្រឡប់មកវិញចាំយើងនិយាយនៅក្នុងពេលអាមេរិកម្ដងបាទពីកម្មវិធីសូមសម្រាប់អផ្លែសិនបាទចាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទខ្ញុំចង់សួរពេលឆ្នាំណាដែរកាលដែលបានមកដល់ប្រទេសអាមេរិកខ្ញុំមកដល់ប្រទេសអាមេរិកឆ្នាំ1979ខែ6ចាអូ early ចឹងចាចឹងបាននៅក្នុងយើងចូលចាអត់នៅតាមជ្រុំថៃនៅថៃបាន1ខែ5ខែហើយ2ខែចាពីពួកអីបងខ្ញុំចាពីពួកបងខ្ញុំគាត់នៅជាប់ប្រពន្ធ1ឆ្នាំបងប្រុស2នាក់ណាគាត់រត់មកគាត់នៅខេត្ត Nebraska ម្ល៉េះហើយតែពេលគាត់ឮថាពួកខ្ញុំមកដល់ជ្រុំគាត់ទៅប្រញាប់ទៅយកមកឲ្យ sponsor យកណាចាហើយអ្នកដែលរត់មកជាមួយខ្ញុំហ្នឹងនៅជ្រុំថៃហ្នឹងអ្នកខ្លះគេអាពេលហ្នឹងគេតម្លាក់គេដេញទៅវិញសៀមវាដេញទៅវិញធ្លាក់ទៅក្នុងដងរែកទូក្របបែកខ្លួនអីខ្ញុំផុតនឹងតិចមកចាអូ lucky មែនតើព្រោះអីពេលដែលអង្គការសហប្រជាជាតិអត់ទាន់បានបើកជ្រុំហ្នឹងថៃវាមិនឲ្យចូលវាដេញទៅវិញហ្នឹងដែលនាំតែឡើងទៅភ្នំដងរែកអត់បាយអត់ទឹកខ្ទុះបាយអីសពមុខហ្នឹងណាអូសំណាងល្អចឹងពេលមកវិញនៅ Nebraska ចឹងចានៅ Nebraska ចាមកនៅ Nebraska មកដល់ដំបូងហ្នឹងមកដល់ Nebraska ហ្នឹងភ័យចង្អប់ហើយពួកអីនៅនឹងអាពត4ឆ្នាំមិនដែលលឺឡានមិនដែលលឺអីមកដល់ Nebraska ហ្នឹងគាត់ថាឆ្លងថ្នល់មិនហ៊ានឆ្លងផងភ័យអស់ហើយអត់នៅចោលអាពត4ឆ្នាំអត់ចេះនិយាយអត់ដែលរៀនអត់ដែលមើលសភៅមិនដែលទៅសេហើយមកដល់ភ្លាមគេថាណែគេឲ្យខ្ញុំទៅរៀន high school ហើយគេថាគេឲ្យខ្ញុំទៅរៀនហើយខ្ញុំទៅនឹកឃើញថាទៅរៀនណែយើងមកស្រុកគេយើងត្រូវចេះភាសាគេទៅរៀនអញ្ចឹងក៏ត្រូវហើយរួចទៅបងខ្ញុំក៏មកដល់មុនគាត់ថាណែ
អ្នកឯងទៅរៀនគេឲ្យអ្នករីឯងទៅរៀនអ្នកគេឲ្យទៅរៀនជាមួយកូនខ្មែរអាកាំងខ្ញុំថាហើយមិនប្រាប់គេផងហើយខ្ញុំឲ្យខ្ញុំទៅរៀនមួយអាកាំងមិនព្រោះអីនៅស្រុកខ្មែរខ្ញុំទៅអក្សរខ្មែរក៏មិនដែលរៀនដែលសរសេរឡើង4ឆ្នាំហើយខ្ញុំទៅរៀនមួយអាកាំងមិនហើយគាត់ថាណែមកស្រុកនេះដល់យើងច្បាប់គេយើងថាយើងនៅក្មេងពេកយើងត្រូវទៅរៀនម្ល៉េះទៅកុំមកខំតាំងទៅដល់ឯងហើយដល់ចូលរៀនទៅយើងអត់ចេះអក្សរអីសោះខ្ញុំធ្លាប់រៀនបារាំងបន្តិចប៉ុន្តែអង់គ្លេសខ្ញុំអត់ចេះសោះមិនដែលឮសោះហើយរួចទៅក៏គេមាន ESL teacher you know I'm my ESL teacher and my teacher basically I spent all day learning English and then my second class was typing learning how to type and then my third class is learning algebra ហើយរួចទៅខ្ញុំថាងាប់you know ភ្លេចពីរឿងបូកពីរឿងដកហើយមកឲ្យខ្ញុំរៀនរបៀបអង់គ្លេសចឹងធ្វើមិនទៅដល់ពេលប៉ុន្តែ you know យើងធ្លាប់ហៅកាត់យើងថាអង្ការអពតស្ងថាមិនបានរស់វិញណាម្ល៉េះហើយ just one homework at the time គ្រូគេក៏គេជួយបញ្យល់យើងដែរហើយនៅស្រុក Nebraska នោះអត់មានខ្មែរទេមានតែខ្ញុំហើយបងស្រីខ្ញុំហើយអត់មាននរណាជួយបកប្រែហើយម្ល៉េះហើយចេះទៅហើយយល់ដែរតែយើងមិនចេះភាសាមែនប៉ុន្តែយើងជាមនុស្សដែរចេះគេក៏គេខំបញ្យល់យើងប៉ុន្តែរួចទៅspend most of my time just learning English ESL teacher with my ESL teacher ហើយមានជនជាតិភៀសខ្លួនខ្លះប៉ុន្តែគេអត់និយាយជាមួយយើងគេ you know Vietnamese mostly Vietnamese and I remember when I was so happy to make friends with some of my Vietnamese friends and then halfway through our conversation when they saw their friend walk by they just you know forget about me and they just turn and talk to their friend which is natural and it's okay but then I felt like you know what I'll just have to make friends with people who really trying to teach me English ហើយរួចទៅយើងខំរៀនyeah យើងមិនធ្វើយើងខំរៀនទៅចាហើយ my ESL teacher told me to your homework today to say hello to some American friend ហើយងប់ហើយខ្ញុំភ័យចង្អល់ខ្ញុំដើរកាត់ hall ហ្នឹងខ្ញុំនឹកគ្នាថា okay I'm going to say hello to that person ខ្ញុំដឹងថានិយាយថាម៉េចយើងថាយើង hello ណាហើយពួកម៉ាក់ខ្ញុំវាថា what គាត់នៅគេខាងវត្តហ្នឹងនិយាយលេងបានបណ្ដោយ I'm trying to say hello to her but she didn't understand me ប៉ុន្តែ you know រួចទៅរៀនចប់ high school ទៅយើង volunteer មកនៅ high school Nebraska 3ឆ្នាំនៅហ្នឹងហើយមុនចូល college គេឲ្យscholarship scholarship ហ្នឹងមិនប៉ុន្មានទេមួយហ្នឹងមកពី Laux club like $500 and the other one is from another church for $800 and I have another 3 scholarship no I think it's 2 but anyway that scholarship was such a motivator you know យើងចេះនឹកឃើញថាthey must see something in you that you don't think you can do it but they such an encouragement ហើយតែម្ដាយខ្ញុំពេលណាគាត់នៅជាមួយខ្ញុំពេលហ្នឹងគាត់ទៅទទួល scholarship ហ្នឹងហើយយើងអត់ដឹងទេរៀនចប់មែនប៉ុន្តែស្ដាប់គេមិនសូវបានណាពីព្រោះអីគេនិយាយទឹកគេឡើងនិយាយឮនិយាយត្រូលអញ្ចឹងទៅហើយយើងស្មានតែគេហៅឈ្មោះត្រឹមត្រូវដល់រួចទៅអង្គុយលេងឲ្យគេហៅឈ្មោះទៅមុនគេផានខ្ញុំហ្នឹងល្អមិនប៉ុន្តែapplication a little bit too late that's why they not put it in the paper in the you know in the program so គេហៅខ្ញុំទៅមុនគេយើងនឹកឃើញយើងចេះមើលគេទៅគេមិនយើងអញ្ចឹង
ដល់យើងទៅមុនគេអោយហើយម្ដាយខ្ញុំគាត់អហើយខ្ញុំឃើញគាត់អញ្ចឹងពេលណាខ្ញុំចូលកន្លែងពេលណាខ្ញុំឃើញគាត់អញ្ចឹងខ្ញុំចេះនឹកឃើញថាមិនចង់ឲ្យគាត់ខកចិត្តម្ល៉េះហើយចេះខំរៀនទៅខំប្រឹងថាដល់បាន master degree ហើយបាន master degree ហើយចូលដល់ពេលធ្វើម៉េចបានទៅធ្វើការនៅកន្លែងធ្វើកប៉ាល់ហោះផាតកប៉ាល់ហោះអីហ្នឹងព្រោះអីកន្លែងគេត្រូវការសម្បត្តិអ្នកនេះខ្លាំងមើលតំណងព្រោះអីកប៉ាល់ហោះបាំងមែនទេចាណែto me that's a beautiful thing about American យើងនៅស្រុកខ្មែរខ្ញុំធំដែរកាលខ្ញុំមុនអពតចូលភាគច្រើនបើយើងរៀនចប់ហើយហ្នឹងក៏ដល់យើងមានស្គាល់គ្នាអីបានយើងបានការល្អធ្វើប៉ុន្តែស្រុកអាមេរិកនេះឲ្យតែយើងរៀនចប់ and you stand for yourself you have good grade and that's what they call count on ហើយខ្ញុំចូលដំបូងខ្ញុំអត់បានធ្វើនៅ regular job ទេគេ subcontractor ដល់រួចទៅយើងខំដល់ពេល subcontractor បានប្រហែល6ខែអញ្ចឹងគេឲ្យខ្ញុំ full time job ហើយខំនឹងនឹកឃើញថាយើងរៀនបានdegree បានអីមែនប៉ុន្តែយើងមិនដែលធ្វើការហើយយើងអត់មានអ្នកណាមកជួយយើងពីព្រោះអីខ្មែរភាគច្រើនពេលហ្នឹងអត់សូវមានណាធ្វើ engineer ណាហើយរួចទៅម្យ៉ាងទៀតខ្ញុំជាស្រីហើយខំមែនតើចូលរៀនចូលធ្វើការឆ្នាំដំបូងបាតាណាម៉ោង8អីបើមកដល់ផ្ទះញ៉ាំបាយញ៉ាំអីរួចខំធ្វើ do my task and then sometime in the middle of the day of the night I would go back into the lab and trying to finish my job បើចឹងខំខ្លាំងណាស់ខំតាំងពីសាលារៀនដល់បានល្អដល់បាន scholarship ហើយដល់ពេលចប់ហើយដល់ college ហើយខំរៀនបានពងល្អទៀតបានចូលធ្វើការកន្លែងហ្នឹងហើយពេលធ្វើការហើយយើងខំធ្វើការឲ្យល្អទៀតដើម្បីឲ្យគេទៅបានតែយើងខំមករហូតអញ្ចឹងហ្នឹងព្រោះអីវាចាខំទៅគេទៅវាយើងនៅនេះខំប៉ុណ្ណឹងក៏នៅតែគ្រាន់បើយើងការនៅជំនាន់អពតបើជំនាន់អពតយើងខំហើយយើងអត់មានបានអីសោះអញ្ចឹងចាហើយច្រើនភាគច្រើនខ្ញុំគិតយ៉ាងឯងចាភាគច្រើនខ្ញុំនឹកឃើញថា nothing compared to what I've been through អាហ្នឹងយើងគេមិនលក់អមែនគេមិនលក់អីធ្វើដល់យប់ហើយបាតាណាពេលខ្ញុំមកពីស្រែវិញខ្ញុំញ៉ាំបាយផុកនឹងដីកជើងខ្ញុំហ្នឹង deep in the mud ហើយដូចទៅ eat in the dark and one time we had to sleep នៅលើគោដែលគេធ្វើរោងគោអញ្ចឹងទៅគេឲ្យពួកខ្ញុំហ្នឹងគេដាក់ធ្នើទៅយើង sleep នៅលើគោហ្នឹងឯងហើយរួចទៅឡើងទៅលើអាធ្នើហ្នឹងផុកហ្នឹងអាចគោអាចអីជាប់ជើងនឹងឯងហើយពេលណាខ្យល់ភ្លៀងអីមកវាសាចទៅទឹកលេងហើយកាលហ្នឹងពុកខ្ញុំក៏រត់ហើយបងប្រុសខ្ញុំក៏រត់ហើយនៅតែខ្ញុំហើយម្ដាយខ្ញុំហើយនឹងបងស្រីខ្ញុំហើយខ្ញុំចិត្តនឹកថាបើតាមតែចិត្តខ្ញុំនោះគេថាវេទនាពេកខ្សោយពេកដែលថាយើងអត់មានកម្លាំងមានអីណាបើតាមចិត្តខ្ញុំខ្ញុំនឹកឃើញថាបង្អត់មហូបទៅវាងាប់ទៅកុំឲ្យវេទនាយូរប៉ុន្តែនឹកឃើញម្ដាយនឹកឃើញថាម្ដាយខ្ញុំគាត់មានតែកូនស្រីពីរបើយើងមិនខំបើយើងងាប់ទាំងវាស្រែនឹងគាត់ឈួតទៅមិនម្ល៉េះឲ្យចេះខំណាបាទព្រោះអីមួយចំនួនហ្នឹងពិបាកណាស់មិននិយាយបាទចំនួនហ្នឹងដូចថាម្នាក់សិតថាដូចថាដល់កំណត់ហើយបើខ្ញុំវិញណាវាយកខ្ញុំទៅកប់ហើយតាក់នៅក្នុងដៅជីកដៅខ្លួនឯងហើយណាខ្ញុំព្រោះគេថាយើងធ្វើខុសប៉ុន្តែយើងអត់ដឹងបាទឥឡូវនេះយើងសម្រាប់ផ្លែសិនពេលត្រឡប់មកវិញចាំនិយាយពីរឿងមហូបម្ដងអូខេព្រោះខ្ញុំចង់ដឹងពីរឿងមហូបតិចបាទពីកម្មវិធីសូមបាទចា sorry
បាទសូមស្វាគមន៍ត្រឡប់មកវិញបាទតែរឿងចំនួនប៉ុលពតហ្នឹងគឺថាម្នាក់មានសោតវិនិតកម្មហើយសោតវិនិតកម្មខ្ញុំអត់ចង់ចេះភាសាពាក្យហ្នឹងផងបាទគឺថាម្នាក់គឺមានជាប់ទាំងអស់គ្នាអ្នកដែលរស់មកទាំងប្រមាណដូចថាយើងនិយាយចំពាក្យមួយគេថាសល់ពីស្លាប់បាទយើងសិតតែអ្នកសល់ពីស្លាប់ប៉ុន្តែយើងសំណាងល្អណាស់ដែលយើងបានមកដល់អាមេរិកហើយយើងបានមកមានអ្វីដែលយើងមិនដែលនឹកស្មានទាំងអស់បាទហើយមានតាំងពីតម្រេះវិជាធ្វើការដល់កន្លែងល្អទៀតប៉ុន្តែខ្ញុំចង់សួរបន្តិចពីរឿងលាឈប់ពីតំណែងដែលធ្វើកិច្ចការដ៏ល្អមកបើកអង្គរ food នឹកឃើញយ៉ាងណាបាននឹកឃើញធ្វើម្ហូបហ្នឹងការងាររបស់ខ្ញុំហ្នឹងដែលខ្ញុំធ្វើយូរទៅយើងធ្វើល្អចេះតែយើងចេះតែឡើងណាដល់ពេលថ្ងៃមួយនោះខ្ញុំនឹកឃើញថាបើខ្ញុំចង់ទៅសេសភៅព្រោះអីដល់ពេលហ្នឹងខ្ញុំធ្វើដូចថា I'm leading a group of engineers to get something, to get for do designing and managing a project and all that. But then my mom passed away. And when ពេលម្ដាយខ្ញុំខូចទៅការអ្វីដូចជាអត់មានន័យខ្ញុំបានន័យថាដែលខ្ញុំជ្រាបបងឯងមុនហ្នឹងTony ឯងមុនហ្នឹងពេលណាដែលខ្ញុំជ្រាប Tony ឯងមុនហ្នឹងដែលថាខ្ញុំខំរៀនខ្ញុំខំធ្វើឲ្យបានល្អគឺថាមកពីម្យ៉ាងមកពីម្ដាយខ្ញុំនៅចិត្តមកពីម្ដាយខ្ញុំនៅអោបកសោបដូចថាពេលណាគាត់នៅចិត្តយើងអញ្ចឹងទៅយើងមិនសូវគិតពីរឿងអាប៉តទេគេនឹកឃើញដូចថាចេះគិតតទៅមុខណាប្រាថ្នាខ្ញុំថាឲ្យគាត់កុំឲ្យគិតវែងឆ្ងាយពេកយើងមកដល់ស្រុកនេះហើយពេលដល់ពេលម្ដាយខ្ញុំខូចទៅ I realized that I wasn't too worried. I would just focus on my career because I had her to worry about all those things. ដល់ពេលគាត់ខូចទៅខ្ញុំអត់ចង់ទៅសេសភៅទេមុនដំបូងខ្ញុំចង់ទៅសេសភៅពីរឿង technical design, improving process and get a better way to do development and things like that. ពេលដល់ម្ដាយខ្ញុំខូចទៅខ្ញុំលែងចង់ធ្វើអាសភៅហ្នឹងដូចថាមិនចង់ទៅសេទៅទៀតមិនចង់គិតទៅទៀតគិតអីចេះតែនឹកគាត់ណាមួយនឹកឃើញថាwhat can I do to carry her legacy ពីព្រោះអីគាត់នឹងកាលពីក្មេងគាត់ជាកូនកំព្រាដល់គាត់ទៅធំទៅគាត់មិនដែលបានចូលរៀនទៀតហើយពេលគាត់សំណាងធ្វើបុណ្យល្អបើពេលគាត់ការឪពុកខ្ញុំទៅរស់ស៊ីចេះបានទៅយើងធំដល់ពេលមុនអពតជុលពួកខ្ញុំមិនដែលស្គាល់វេទនាអីទេគឺថាមានផ្ទះល្អមានឡានមានស្អីសពគ្រប់ទាំងអស់ហើយខ្ញុំនឹកឃើញថាធ្វើមិនឲ្យ what can I do to carry her legacy ថ្ងៃមួយនោះកូនខ្ញុំវាចូលកលេសតែគេចូលកលេសបានពី3ខែគេទេមកគេថាណែMommy, do you know how to make that hot sauce that grandma used to make? ខ្ញុំគាត់តែកូនថាអញ្ចឹងយំបាត់ហើយយំហើយថាឆ្លើយវាសឹងរួចពីព្រោះអីខ្ញុំហើយម្ដាយខ្ញុំធ្លាប់ធ្វើម្ទេសជ្រក់ហ្នឹងណាតាំងមកចានដែកធំអញ្ចឹងធ្វើអញ្ចឹងទៅដាក់កូនដបទៅចែកបងប្អូនតែបងប្អូនមួយណាអស់ចាបងប្អូនមួយណាអស់គាត់ទេមកគាត់ថាណែខ្ញុំម្ទេសខ្ញុំអស់ហើយអូយណាមតន់អស់ក៏ដល់ធ្វើទៅយកទៅចែកគ្នាហើយខ្ញុំមិនម្ដាយខ្ញុំនឹងចូលចិត្តធ្វើម្ទេសហ្នឹងនៅក្នុងផ្ទះហ្នឹងណាហើយដល់ពេលគាត់ខូចទៅអស់ម្ទេសកូនវារកហើយខ្ញុំនឹកឃើញថា maybe that's what I should do, I'll carry that legacy. My mom was when she was a young girl before she got married, she was basically a chef. គាត់អ្នកធ្វើម្ហូបឲ្យគេដែលនៅកុងស៊ីហ្នឹងវាមានមនុស្សប្រហែល20នាក់គាត់ធ្វើម្ហូបឲ្យគេរាល់ថ្ងៃហើយដល់ពេលគាត់ការទៅមានគ្រួសារទៅ
ផ្ទះខ្ញុំហ្នឹងនៅជិតនៅជិតអ៊ំម្នាក់ហ្នឹងអ៊ំហ្នឹងគាត់ធ្វើអឺគាត់ធ្វើចុងភៅឲ្យគ្រួសារបារាំងម្ល៉េះហើយម្ដាយខ្ញុំក៏ចេះធ្វើម្ហូបសពគ្រប់ហើយក៏ចូលចិត្តធ្វើម្ហូបហើយដូចទៅដល់ពេលគាត់មកនៅជាមួយខ្ញុំហ្នឹងក៏គាត់គាត់រៀនធ្វើម្ហូបឲ្យកាំងទៀតគាត់ធ្វើ lasagna ហើយខ្ញុំរៀនពីគាត់រៀនពីខ្ញុំចូលចិត្តតាមគាត់ហ្នឹងឯងដល់ពេលម្ល៉េះហើយខ្ញុំថាធ្វើម្ហូបធ្វើ carry that legacy making hot sauce and give it to everybody just like mom used to do why should it stop I want to continue that legacy that she been doing ដល់ពេលខ្ញុំធ្វើទៅខ្ញុំយកទៅឲ្យពួកម៉ាក់ខ្ញុំនៅកន្លែងធ្វើការ my colleague and នៅរួចទៅដល់ពេលចូលឆ្នាំគេចង់ buy my friend want to buy it and I said no this is not how my mom would you guys have it but when I have time I'll make extra and give it to you and no I have to buy it because it's a gift and I'm like maybe I would make my mom's legacy even much more better if it can be not just friend and family but available for everybody ហើយពេលហ្នឹងខ្ញុំធ្វើមេគេនៅ I was a senior staff system engineering I leading a group of engineers to design medical instrument ពេលហ្នឹងon the weekend I would go to get on the train and go to San Francisco and do a food demo I have a little spoon and dig it out and have people try it out I didn't make any money it cost me more to get to San Francisco than the money that I make from the hot sauce but almost every weekend I would do that I would just travel to San Francisco and stay in a shop that sponsor us and have people sample the hot sauce and but I didn't think anybody else would do it for me even if I hired people to do it it wouldn't be the same because I want to do that for my mother រួចទៅមកជាបាតនឹងទៅ San Francisco មកវិញកាត់a hospital that my mom was ill I took care of her for 5 weeks take time off from work ទៅមកកាត់នឹងយំI promised her that I would make something out of it and ដល់ពេលយូរទៅខ្ញុំទៅ demo ហ្នឹង I learned something when I was doing demo ពេលណាយើងដាក់តុហ្នឹងទៅយើង they come sample just like supermarket food sample what I learned is that every time somebody see my sign even before they even know what I have they see the sign Cambodian food Angkor Cambodian food they get so excited oh Cambodian food like they were screaming and they would come over and try it and it's like I learned something that's more than just mom's recipe it's Cambodian food that is not so much available in this country right and the next thing I know I make lemongrass and basically this is by the way this is the hot sauce that the first product we made and call it churut mate and not changing it or anything just churut mate ចាហើយរួចទៅ we make គ្រឿងហើយគ្រឿងហ្នឹងបានរង្វាន់បាន award multiple award and one of the award that we received we were in the same platform or the same reception with people from Taco Pepsi and all that so we were like the tiniest people company in there and we received this award and after that everybody who wanted to have some Cambodian food they would come to us they would come to me and I have client who said can you get me comport pepper can you do this can you do that and so I think to make things it's just one thing lead to another and all of our product is made in the US and I try to when I make
Cambodian paste and sauce. And for example, this one here is គ្រឿងប្រឡាក់ អានេះសម្រាប់ Mhm. ដាក់សាច់គោ Yeah. you know there's a lot of mixture in there មានស្លឹកគ្រៃមានគ្រឿងអីនៅហ្នឹងស្រេចពេលណាគេចង់ធ្វើគេគ្រាន់តែដាក់អាគ្រឿងហ្នឹងមកដបហ្នឹងទៅសាច់គោ2 ផោនកន្លះដាក់ខ្លាញ់ដោតទៅកាត់រួចបាត់ហើយម្ល៉េះហើយ Oh,អាហ្នឹង it's all ready made ingredient អាហ្នឹង ready made yeah it's ingredient all ថាយើងធ្វើ yeah អីអស់លេងហើយយើងយកបើអញ្ចឹងធ្វើអង្គរ food ហ្នឹងធ្វើគ្រឿង basically គ្រឿងសម្រាប់ប្រឡាក់ជាមួយសាក់សម្រាប់ប្រឡាក់ជាមួយសាច់សម្រាប់ slaw ចាខ្ញុំធ្វើអាគ្រឿងប្រឡាក់សាច់ហើយខ្ញុំម្ទេសហ្នឹងមុនគេបង្អស់ហើយហ្នឹងម្ទេសហ្នឹងណាគ្រឿងប្រឡាក់សាច់គ្រឿងមួយទៀតគ្រឿងយើងធម្មតាស្លាប់ស្លកកូរស្លាប់ណែស្លឆាគ្រឿងឆាអីណាព្រោះអាគ្រឿងប្រឡាក់សាច់ហ្នឹងយើងដាក់គ្រឿងអីផ្សេងទៀតចាហើយទៅទឹកម្ទេសទឹកត្រីអំពិលទុំទឹកម្រេចអីហើយរួចទៅ so but you know it's one thing lead to another I quit my job do this full that sounds very good yeah ព្រោះកាលណាយើងបានរង្វាន់យើងមានឈ្មោះជាពិសេសខ្មែរយើងខ្ញុំអត់សូវឃើញនិយាយចំទៅទោះតែ restaurant ខ្មែរក៏ភាគច្រើនអត់ដាក់ខ្មែរដែរបាទចូលទៅក្នុងក៏មានម្ហូបខ្មែរដែរច្រើនតែចូលទៅមានម្ហូបច្រើនម្ហូបចិនម្ហូបថៃម្ហូបវៀតណាមអីចឹងណាដូចថា not authentic ខ្មែរអញ្ចឹងណាបើថាហើយ restaurant ឈ្មោះក៏អញ្ចឹងដែរអត់សូវមានទេបើយើងមើលទៅថៃវិញយើងមើលទៅ Chinese វិញអូ Chinese fast food everywhere ហើយបើយើងមើលទៅ restaurant ថៃវិញណា restaurant ថៃគេដាក់មកគឺថា Thai restaurant ឬក៏អីមកដល់ពេលខ្មែរយើងអត់ច្រើនទេច្រើនអត់មានដាក់ឈ្មោះ Cambodian restaurant ឬក៏អីច្រើនភាគច្រើនដាក់អីផ្សេងមានភាគតិចណាស់ដែលដាក់ថា Cambodian restaurant ដូចថាអង្គរ restaurant ឬក៏អីហ្នឹងមានភាគតិចមិនមានច្រើនទេដល់អញ្ចឹងទៅគេអត់សូវដឹងអំពីយើងហ្មងទេដល់ពេលគេឃើញយើងមួយគេគេចង់បានគេចង់សាកភ្លក់សាកមើលណាបាទឥឡូវនេះយើងសម្រាប់សិនបាទពេលយើងត្រឡប់មកវិញចាំយើងបន្តទៀតបាទពីកម្មវិធីសម្រាប់សិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទបាទការឆ្លងនិយាយចំទៅយើងម្នាក់ឆ្លងកាត់ច្រើនណាស់ឆ្លងកាត់តាំងពីជំនាន់ពលពតរហូតមកដល់ស្រុកអាមេរិកយើងអត់ចេះភាសាអង់គ្លេសខំប្រឹងរៀនភាសាអង់គ្លេសរហូតដល់បានតម្រេះវិជ្ជាហើយដល់បានតម្រេះវិជ្ជាហើយឥឡូវហ្នឹងជប់ធ្វើអាកិច្ចការធំដែលបានចង់បានហ្នឹងឥឡូវមកធ្វើម្ហូបវិញហើយម្ហូបហ្នឹងគឺថាដូចជាលើកទី1ដែលខ្មែរយើងមានដាក់លក់ខ្ញុំអត់ដែលបានដឹងទេព្រោះខ្ញុំនៅខាងឆ្ងាយខាងនេះហើយណាមួយទៀតខ្ញុំមិនអ្នកទៅផ្សារផងឡោះហើយខ្ញុំអត់ទៅបើខ្ញុំអ្នកទៅផ្សារប្រហែលជាធ្លាប់ឃើញ Let me do that for you Yeah ខ្ញុំចង់ឲ្យបងជួយប្រាប់ថាចង់ឲ្យប្រាប់ទៅកូនខ្មែរយើងជំនាន់ក្រោយថាតើយើងត្រូវធ្វើរបៀបយ៉ាងម៉េចដើម្បីឲ្យបានជោគជ័យដូចជាបងសប្តាហ៍ចឹងដែរបាទចាអរគុណណាស់ខ្ញុំគឺថាពេលណាខ្ញុំប្រាប់ក្មេងៗលើក្រោយគឺថា have your goal you know set your goal and make small step toward your goal and never give up and it doesn't you know not every step is always in progress sometimes you might have a setback but trust yourself you know I really believe that each one of us is much stronger than we think we are and imagine that if you imagine the experience that your family had to survive the Cambodian genocide and hopefully that what they've gone through will give you strength and just try the best you can you know just do one step at a time I think but
But the main thing is to make sure you have a goal set. And sometimes having the goal set doesn't mean that you have to stick to that goal. But when you get there, you work toward that goal, and maybe you change your mind and something else happened. Like my first goal was to be a hairdresser because I didn't think I could go to school and finish high school. But then I just do homework. And then when I finished high school, I didn't think I could go to college, but I gave it a try. I didn't think I could be an engineer, but I tried just doing homework first, just getting math homework done, and then the next thing I know, I compare, look at my people around me, I could do almost the same as they do. And then when sometimes if you change your goal, like I did, I changed from being engineer to be a chef. That's okay. But whatever you do, have the goal and really believe in yourself. Each one of us is much stronger than we think we are. I think you are better than other, not just the same like other. I think you are above the crowd, not just among the crowd, because compare if you compare yourself ដូចថាយើងប្រៀបធៀបខ្លួនយើងជាមួយនឹងអ្នកដែល ចេះភាសាស្រាប់ so when you get here you probably around about what 17 or something, right? 17, Mhm. 18, around there, Right, and you speak no right. English. So now compare that to the people who speak English now, and then you get your master degree engineer, you work in the designing with a uh, jet airplanes. Yeah, It's yeah, a whole big different world where a lot of people cannot get into. So that's really really good, and I think as me and probably every other Cambodian would be really proud that you can achieve that much. Also, I'm thinking that the younger generation watching you, probably hopefully they can be like you or want to be like you. But ឥឡូវនេះយើងចង់និយាយពីម្ហូបម្ដង where can we yeah. get it? How can we get Oh, it? well, we had all of our products in a lot of specialty shop across the country. There's a lot in San Francisco Bay Area, many shop in San Francisco Bay Area, but also in New York City, in the East Coast. But usually it's a specialty shop. You can also get our product online, which is encorefood.com. Oh, Uncle sell online and then you ship nationwide. Yes. Hmm. Okay មានអីខ្លះដែរ do you have a list មានស្អីខ្លះនៅក្នុង Uncle Oh, Food we had ជ្រក់ម្ទេសគ្រឿងប្រឡាក់គ្រឿងកពតម្ទេសកពតចាហើយរួចទៅស្លឹកក្រូចមានស្លឹកក្រូចក្រៀមណា the dry or ស្លឹកក្រូច fresh ប៉ុន្តែអាហ្នឹងសម្រាប់បងប្អូនណាដូចថានៅស្រុកទឹកកកអីចឹងគេរកមិនបានណាហើយប៉ះតាណាទៅខែណាខ្ញុំដូចខែនេះអញ្ចឹងខ្ញុំធ្វើការជាមួយខ្ញុំ I work with the Cambodian farmer in the San Joaquin Valley ហើយជួយបងប្អូនលក់ដូចតាំងពីអីវ៉ាន់ណាដូចថាពិបាករកដូចស្លឹកដូចក្រូចសើចអីហ្នឹងថ្មីហើយម្ទេសថ្មីសិតតែខ្មែរយើងអ្នកដាំហើយប៉ុន្តែចាខ្ញុំលក់របស់ណាថ្មីភាគច្រើនមិនមែនបន្លែគឺថាដូចម្ទេសម្ទេសហើយស្លឹកគេហៅស្លឹកកត្របណា អូបាទ curry បាទ ទៅហើយរួចទៅឥឡូវចាប់ផ្ដើមលក់ផ្លែក្រូចសើចហើយភាគច្រើនបងប្អូនចាពីព្រោះឯនៅស្រុកនៅកាលីហ្នឹងយើងងាយរកប៉ុន្តែបងប្អូនដូចនៅស្រុកស្នូអីគេពិបាករកហើយរួចទៅមិនកាំងគេចូលចិត្ត try ដែរyeah I had like a lot and you can also buy my book there okay បើអញ្ចឹង Uncle Food មិនមែនជា restaurant ធ្វើម្ហូបទេប៉ុន្តែធ្វើគ្រឿងសម្រាប់ធ្វើម្ហូបចាធ្វើគ្រឿងសម្រាប់ធ្វើម្ហូបហើយរួចទៅគ្រឿងហ្នឹងដូចគ្រឿងនេះអញ្ចឹងយើងមិនបាច់ដាក់ទូទឹកកកទេយើងដាក់គេហៅ shelf stable ពីព្រោះអីពេលណាយើងធ្វើអញ្ចឹងយើងដាក់នៅ pantry អីក៏បានដែរដល់ពេលយើងចាប់ផ្ដើមធ្វើបានយើងយក
ហើយអូ បើហើយម្យ៉ាងទៀតខ្ញុំធ្វើណាingredient it's all good all natural ដូចថាអត់ដាក់ប៊ីចេង organic អត់ដាក់ acid it's all um not some of them are organic we're trying to do all organic but some of them if we do all organic it's just too expensive right now but we're moving toward all of them to be organic ហើយខ្ញុំប្រាប់បងប្អូនខ្មែរដែលខ្ញុំធ្វើការជាមួយខ្ញុំថាណែដូចបងប្អូនខ្មែរអ្នកចការណាខ្ញុំថាយើងធ្វើឲ្យប្រយ័ត្នពីព្រោះអីAngkor food ហ្នឹង the very first Cambodian food that known to American to everybody except you know who want to try Cambodian food តែយើងធ្វើចេញដំបូងមិនសូវល្អគឺថាជាប់ឈ្មោះជាប់ទាំងពូជយើងហ្មង no I told them that you had to be careful ពេលណាយើងធ្វើអីចឹងវាថាពួកអីគេណាគេ order ម្ទេសអីចឹងខ្ញុំឲ្យបងប្អូនខ្មែរពី San Joaquin Valley ឲ្យគាត់ខ្ចប់ឲ្យគាត់ផ្ញើទៅណាហើយរួចទៅខ្ញុំនឹកឃើញថាយើងធ្វើឲ្យត្រឹមត្រូវអាកតិកអីកុំឲ្យយកពីព្រោះអីយើងឲ្យមានឈ្មោះគឺថាមិនមែនឈ្មោះ just not just Angkor food but Cambodian food we want it to be like Japanese kind of trust from the American from the high quality យើងចង់ឲ្យបានគុណភាពល្អគុណភាពខ្ពស់ដើម្បីអានេះដូចថា brand របស់ខ្មែរយើងមួយដែរធ្វើកាលពីឆ្នាំណាដែរ Angkor Food ចាប់ផ្ដើមពីឆ្នាំណាដែរ2010ចាប់ផ្ដើមដំបូងហ្នឹងចាម្ទេសហ្នឹងខ្ញុំធ្វើម្ទេសឲ្យលឹកគ្រៃណា6ឆ្នាំមុនខ្ញុំ switch to different things and working on the food full time 6ឆ្នាំហ្នឹងខ្ញុំធ្វើការ engineer ឲ្យរួចទៅពេលណា weekend ឡើង demo and do ចាតែធ្វើហើយពេលចា only just part time but you know what I said it was a hobby and the definition of a hobby you do what you like and it costs money because I've been making money for that 6 years and I just wanted to make sure that you know we introduce Cambodian food with a good solid quality but right now you know like we had like a well-known online chefs they sell all different kind of product they just feature our product to like thousands of people wow. and that and you know and we always have to come up with new product so that's what keep me busy you know the product that I already made is not going to keep me busy only keep you know like only sell មានរោងចក្រធ្វើដែរមានរោងចក្រធ្វើមានកម្មករធ្វើឬក៏ធ្វើខ្លួនឯងសុទ្ធសាធកាលខ្ញុំចាប់ផ្ដើមដំបូងខ្ញុំធ្វើខ្លួនឯងធ្វើខ្លួនឯងនៅ we went to commercial kitchen បានន័យថាយើងជួលកន្លែងគេយើងធ្វើណាដល់ពេលឥឡូវហ្នឹងរោងចក្រធំពេលណាយើងធ្វើម្ដងin a truck they have in thousands and thousands of cases ពួកអីចាប៉ុន្តែឥឡូវហ្នឹងខ្ញុំឥឡូវហ្នឹងដូចថាបងប្អូនពេលណាយើងមាន client ច្រើនអញ្ចឹង they really want to know about Cambodian food hey they always want to ask us about what's next right ដឹងខ្ញុំចាប់ផ្ដើមធ្វើអីខ្ញុំឥឡូវនេះyeah right so far it's all sauce right sauce in the bottle spice ដូចថាដេងអីក៏មានដែរណាbut the next one is going to be meat product សាច់វិញខ្ញុំធ្វើ no សាច់ក្រកសាច់ក្រកសាច់ក្រកហ្នឹងសាច់ក្រកហ្នឹងឥឡូវហ្នឹងគេ we're going through the approval ដូចថាសាច់ក្រកថ្វាគោណា go through approval ខ្ញុំមានដូចថាខ្ញុំមាន design box design label អីរួចអស់ហើយណាប៉ុន្តែ we're waiting for the USDA approved ហើយគេថាចាឆ្នាំគេថាខែក្រោយមកបានដែរ
ប៉ុន្តែsite ហ្នឹងដែលយើងធ្វើអញ្ចឹងមកពីយើងមាន client មាន store ណាគេលើកពីយើងទៅពីព្រោះអីផ្ញើតាមpost office ហ្នឹងវាថ្លៃចាប៉ុន្តែអ្នកខ្លះគេធ្វើដែរតាចាពីព្រោះអីពួកខ្ញុំដែលខ្ញុំពេលខ្ញុំផ្ញើតាម post office ហ្នឹងទៅ it has to be in the cool box គេថាគេប្រយ័ត្នមេរោគអីចឹងណាប៉ុន្តែខ្ញុំធ្វើសាច់ក្រកសាច់ជាតិអត់ដាក់ទៅទូទឹកកកមិនកើតទៅត្រូវហើយ but that's very good ចាខ្ញុំធ្វើសាច់ក្រកហ្នឹងសាច់ក្រកថ្វាគោបងប្អូនខ្មែរស្គាល់ច្រើនណាប៉ុន្តែសាច់ក្រកគ្រឿងអត់ទៅស្គាល់ទេធ្វើនេះដែរស្គាល់ទេសាច់ក្រកគ្រឿងអត់ដែលស្គាល់តែខ្វាគោចាឬតែខ្ញុំស្គាល់ខ្វាគោចាសាច់ក្រកគ្រឿងម្ដាយខ្ញុំគាត់ធ្លាប់ធ្វើហើយរួចទៅឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមធ្វើភាគច្រើនតែអ៊ំចាស់ហេដូចមីងចាស់គាត់ឃើញអញ្ចឹងគាត់ថាអូយគាត់ធ្លាប់ញ៉ាំស្រុកខ្មែរណាគាត់ថាអូយតែញ៉ាំមកដល់ស្រុកនេះធ្លាប់និយាយពេលណាគាត់ឃើញសាច់ក្រកខ្ញុំយកទៅជូនគាត់អញ្ចឹងគាត់បានសាច់ក្រកនោះគាត់និយាយមិនមែនតែគាត់ភ្លក់អញ្ចឹងហើយគាត់អត់មានថាឆ្ងាញ់ថាល្អអីទេគាត់ថាអូយនឹកឃើញកាពីនេះកាពីនោះគាត់នៅស្រុកខ្មែរគាត់ឃើញ to me that's another thing that I'm excited about the food product, right? Just kind of like capture that recipe that might be forgotten, and then the recipe and also the knowledge. There's as soon as the Khmer took over, there's a knowledge gap between, all of a sudden things stopped and many of our parents didn't survive. And also not just the recipe, but also technique. Like ថាខ្មែរយើងច្រើនភាគច្រើនអត់ចេះធ្វើប្រហុកទេណាហើយក៏មិនហ៊ានធ្វើពីព្រោះអីវាចាស់ចោលអីប៉ុន្តែយើងអញ្ចឹងយើងធ្វើម្ដងញ៉ាំបានរាប់ឆ្នាំហើយម្ល៉េះហើយខ្ញុំប្រហុកខ្ញុំធ្វើដែរប៉ុន្តែអត់ it's not approved, it's not going to be anytime, it's not ready for time. Sounds very interesting. វាគួរឲ្យចាប់អារម្មណ៍ណាស់បាទជ័យជំនះរបស់បងតាំងពីដើមរហូតមកទល់សប្តាហ៍ថ្ងៃនេះគឺថាហើយមើលទៅអនាគតកាលហ្នឹងក៏ brighter ដូចថាមានការភ្លឺស្វាងដែរមានតាំងពីឥឡូវនេះចាប់ផ្ដើមធ្វើសាច់ក្រកធ្វើអីដូចថាគោលបំណងហ្នឹងគឺថាចង់ពង្រឹងទៅមុខរហូតខ្ញុំសង្ឃឹមថា your business will be very successful ទៅអនាគត right now នឹង successful ហើយចង់ដូចថា success មកដំណរទៀតមិនអញ្ចឹងទេតែយើង always climbing up, right? You always climb up. Always, and maybe sometimes you fail, but you always improve, right? You have to try. You don't know until you try. មិនអញ្ចឹងand ចូលដល់ទីបញ្ចប់ហើយថ្ងៃនេះបាទចង់ថាមិនមិញចាខ្ញុំចង់ថាការខ្ញុំចាប់ផ្ដើមដំបូងគឺថាចង់ share ពី memory or recipe របស់ម្ដាយដែលខ្ញុំធ្លាប់ធ្វើជាមួយណាដល់ពេលយើងចេះធ្វើទៅឥឡូវហ្នឹងគឺថាមិន recipe ម្ដាយគឺថា recipe របស់ culture របស់យើងណា so I'm very excited and always learning and always wanting to introduce new things. And thank you, Tony, very much for this great opportunity for me to share, what I'm doing for our culture inខ្ញុំអរគុណដែលបានចំណាយពេលឲ្យមានតម្លៃមកចូលរួមធ្វើកម្មវិធីនេះបាទ Thank you very much for spending your time with us today បាទកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយបាទសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនទាំងអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងពីរនាក់សូមអរគុណនិងសូមជម្រាបលាបាទចាអរគុណចាជម្រាបលា